sống tốt luôn ai chóng nay kia yang huyền pro cút pro chênh nâng sân mình sẽ mong mình tha khóng yang na kế mơ mình khơi sống bé đông ni huy ông công lăng mình ai tô tăng tiết bàn đi វត្តមានរបស់ពុកម៉ែបងប្អូននៅកំពុងតែទស្សនាក្នុងកម្មវិធីបាទរបស់ CTN ផងដែរអរគុណរីកចម្រើនមកបាត់ទីផងដែរអរគុណតែដៃតាមច្បាប់ផ្លេទៅអរគុណផងដែរអរគុណស្លាញ់គ្នាដូចជាយូរឆ្នាំហើយតែនៅឡើយដូចជាមិនស្គាល់ចិត្តអ្នកណាខំអ្នកណាលះការពិតដឹងក្នុងចិត្តមិនចាំបាច់បោះស្រាយមកពីណាដឹកក៏អូនមិនប្រាប់ដឹកក៏ស្ងាត់ដឹកក៏សួរមិនឆ្លើយបុលធ្វើនេះគឺមានចិត្តក្បត់ហើយត្រូវបោះស្រាយបងចាំស្ដាប់ហើយផងមិនជុលនេះមុលបោះឆ្ងល់ឬក៏ដល់វិញអ្នកថ្មីហើយដល់ពេលដែលយើងត្រូវដើរងារក្រោយហើយថ្លៃរាប់មួយពីរបីលែងដៃបងហើយនឹងស្រីដើរផ្លូវរៀងខ្លួនហើយសូមកុំឲ្យងៀងក្រោយណាអូនមិនចង់ឲ្យស្មួនឃើញ
យហែកបេះដូងចែកទៀះសេងអ្នកណាក្រុមបានច្រើនឆ្នាំមកហើយតែចុងក្រោយនៅតែត្រូវបែកគ្នាទោះបីចិត្តប្រឹងស្រឡាញ់ប៉ុណ្ណាដល់វេលាវាក៏ត្រូវបាត់បង់ពីបាទ្រង់តែក៏ត្រូវតែទ្រមមិនចង់យំតែក៏ទុកមិនចោលចិត្តចង់ហាមតែក៏មិនហ៊ានខត់ស៊ូខំមកសងក៏ចិត្តខ្លួនឯងជលនីមលបងឆ្ងល់ឬក៏ដល់វេលាថ្មីហើយដល់ពេលដែលយើងត្រូវដើរវាក្រោយហើយថ្លៃរាប់មួយពីរបីលែងដៃបងហើយនឹងស្រីដើរផ្លូវរៀងខ្លួនហើយសូមកុំឲ្យងៀកក្រោយណាអូនមិនចង់ឲ្យស្គួនឃើញទឹកភ្នែករបស់បងមិនមែនជារឿងតែផ្លែកបើបងមិនយំទៅវាចំឡែកមនុស្សធ្លាប់ស្រឡាញ់នេះខ្លាំងស្ទើរលេបមួយពព្រិចភ្នែកឲ្យហែកបេះដូចចែកអ្នកផ្សេងអ្នកណាអាចទ្រាំបានមនុស្សធ្លាប់ស្រឡាញ់គ្នាស្ទើរលេបតែមួយផ្លែកបែរជាភ្លេចគ្នាបានពីបាក់កិត្តិរិទ្ធតែពីបាស្មានពីចិត្តអូអរគុណច្រើនអរគុណអរគុណអរគុណបាទបងប្រុសចាអរគុណបងជាសួរអឺបងប្រុសនរៈបាទនរៈសមបត្តិដែរមកបងបាទសមសុខសុខសុខណានឹងខ្ញុំស្ដាប់មិញបទចុងក្រោយព្រោះបាទសូមចេញសូមចេញខាងមុខសូមសូមចេញខាងមុខនេះគាត់តែចេញភ្លេងមកច្រៀងមុនអ្នកចម្រៀងទៀតណាទីចាខ្ញុំបទសម័យឥឡូវចេះតិចតិចទៀតតាចាទូសនេះសំណាងតិចបាទខ្ញុំសូមកាងខ្ញុំតិចចាយ៉ាងមិនដែរសូមអរបងចេះបងចេះលេងណែអត់ដែរបញ្ចេញទេទៅសំរៀងនេះបាទកុំគិតពីខ្ញុំកុំគិតពីខ្ញុំបាទយ៉ាងមិនដែរណាសុខសុខសบายទេសុខសบายបងចាមានការងារច្រើនទេអឺឥឡូវនេះពមៀងយកខាងនៅក្រុងភ្នំពេញនេះតែម្ដងជាមួយនឹងការច្រៀងបាទអូចាអឺពេលដែលអឺមានចេញ concert ច្រើនឬក៏យ៉ាងមិនវិញនៅជប់នៅជប់កន្លែងធ្វើការមួយកន្លែងណាអូនបាទមិនអីឲ្យគេសំណេះសំណាងនេះដល់ពេលគេសំណេះសំណាងមកលេងហេសុំតោបងសុំតោអញ្ជើញចុះចាតែចេះដឹកគ្នាក៏ណកាន់ហ្នឹងមានអារម្មណ៍ថាអ្នកប៉ាកែដេញយីតាហ្មងចាំតែចេញអត់រត់ពីប៉ោះអ្នកចេះគេចាំយកលុយធំគេមិនងាយបញ្ចេញប្រេះប្រដាសទេអញ្ជើញអញ្ជើញប៉ាកែកេះបងអីប៉ាកែកេះខ្លាំងអីចូលចិត្តកេះកេះរាវច្បាច់អីទាំងអស់កេះនេះកេះកេះអាហ្នឹងគេលេងគេកេះតទេតាចាឥឡូវសុំតោជួយច្បាច់ខ្សែនេះច្បាច់ខ្សែនេះនេះឃើញហ៎អីអាហ្នឹងគេហៅដេញហ៎អីដេញហ្នឹងឯងអាហ្នឹងកែអាហ្នឹងកែតាគេកែគេដេញដែរដៃរាវហ៎តែពេលច្បាច់ច្បាច់ជាប់ចេះច្បាច់ដៃហ្នឹងមានកញ្ចក់អត់ព្រោះភាកច្រើនអ្នកលេងឧបករណ៍ហ្គីតាឬមួយក៏អីចឹងគឺអត់មានកញ្ចក់អត់ហ្នឹងហើយលួតតែកែកាលណាមានកញ្ចក់គាត់ទៅលួតកញ្ចក់កញ្ចក់មានហ្នឹងគាត់ថាអត់ស្ូវចេះទុកវែងដោយសារអីបងអាណាម៉ៃខ្ពស់ចាឥឡូវសុំសួរឈ្មោះខាងអ្នកដេញហ្គីតាវិញឈ្មោះអីដែរខ្ញុំឈ្មោះត្រាត្រាចាចេះដេញប្រហែលឆ្នាំអីត្រានឹងធ្វើឲ្យគេអុកហ្នឹងមែនប្រថាប់ត្រានឹងអីត្រាបោះបោះត្រានឹងមែនអត់ទេបងអត់ទេភាក់ត្រាភាក់ត្រាចិត្តត្រាចិត្តត្រាអូចិត្តត្រានេះអូចិត្តច្រើនណាស់ហ្នឹងចាចាចេះដេញប្រហែលឆ្នាំអីចេះប្រហែលជា5ឆ្នាំហើយបងអូចឹងមកនេះថាដេញបានគ្រប់បត់មកអត់ស៊ូអ្នកដេញនេះប្រហែលជាចេះចិត្ត20ជាងឆ្នាំហើយនេះអត់ចេះស៊ូអត់ទេចង់សួរទៅត្រាថាតាចេះដេញប្រហែលជាប៉ុន្មានពាន់បត់ហើយដែរអាហ្នឹងយើង20,000 បត់ទេមែនទេបត់យើងអត់ទៀងទេបងព្រោះបត់យើងចាប់ឲ្យអ្នកចម្រៀងជាញចាប់អ្នកនេះចេញចាប់ចេះតាំងបុរាណចេះតាំងសម័យណោះបាទបាទអត់ទេចង់សួរថាអញ្ចឹងគ្រប់បត់ដែលចេញមកគឺយើងអាចដេញបានណោះបាទបាទអូចាតាមបត់អីហេអត់ទេបបត់អីមិនទេតាមបត់អីបងបងប្អូនណែដែរអត់ដែរលើយាទីជ្រៀងទេថាអត់ចង់ឲ្យយាទីជ្រៀងអត់
សុំសំលេងចាក់ឯងមួយមកចង់ធ្វើបាបគ្នាឯងមែនទេនេះសុំជឿញត្រានេះដាក់បាត់អូនឲ្យបងស្រឡាញ់ផងមកហូលវីលហួយអូឥឡូវបងនិយាយចង់ចេញផងខ្ញុំច្រៀងនេះទៅចង់ទៅធ្វើបាបយទីអង្គុយហ្មងយើងច្រៀងលក្ខណៈអាកូស្ទីកអង្គុយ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 កណ្ដាលមកយេដូចជាមិនស្រួលទេឯងនេះច្រៀងម្ដងមើលនិយាយលេងសើចអីនេះច្រៀងមកចេញបងនិយាយចង់ចេញផងអត់លេងទេមកអង្គុយគេធ្វើបាបខ្ញុំហ្មងនេះអង្គុយមកអត់អីទេពត់វិញអង្គុយបានអង្គុយទៀតទៅមែនទេតាក់បត់អីខ្ញុំពិធីកម្ដងចាហ្នឹងហើយចាដាក់ធ្វើពិធីបត់អីបាទបងប្អូនចង់ស្ដាប់ជាទីណាបាទតោះសុំជួយអីគេអត់តាមបាត់ទេលេងបាត់អីជាងមិនហ្នឹងងាប់ហើយអត់ទេគេអត់តាមចំណងជើងមិនមែនដាក់បាត់ខេមទេបងដើរមកស្ទឹងលឺជ្រឹងពួនយំជើងអុយបងជើងអុយឆ្លងដល់ជំរំចំការក្រូចស្រីលីងរួតប្រឹងរីកទទួលកាំងវៃប្លែកតែរូបស្រីមិនឃើញភាំងត្រាអូនដើរបែកក្រូចបងលួចមើលមុំចំការស្រីធំជាច្រើនហិតតាអូនបរោះណាបងប្អូនសើចិនផ្លែសង្កែថែមលុយថែមលុយថ្ងៃហ្នឹងដូចណាត់ចន្ទាជុំកវីអូដាក់បណ្ដោះចេតនាសិនបាត់ភ្នែកតវត្តតមមក្រហមដាំងខ្ញុំកាពីរូបមុំក្រពុំពេញវេអូនចងទឹកលើស្ពានបងថ្មីបងលឹកស្មាដីប្រសិទ្ធលណាបងបាត់ដំបងចូលខ្ញុំហើយស្ទឹងសង្កែអើយកំហោបញ្ច្រឹងសុំលោកមេបាមិញមៀក្មេងចឹងជួយប្រណៃខ្លាំងដល់កវីកណែអ្នកជានេះចាសំលេងកណ្ដៃមួយអរគុណណាបងអើយអូយអរគុណណាអ្នកជៀងគេជៀងចឹងខ្ញុំយល់ថាបងឯងស្រឡាញ់វិស័យចម្រៀងតែតន្ត្រីតែត្រឹមតែស្រឡាញ់បានឯងបងកុំចូលឯងត្រឹមអភិរក្សបានឯងចាបងឯងនៅធ្វើពិធីកតដែរទៅបងអូចឹងឲ្យបងជៀងឯងចាចង់ជួយបាទអត់ទេសុំតិចទេណាចាសុំជៀងតិចទៅអីជៀងមកបត់ហើយនឹងជៀងឯងនឹងអូខេអរគុណបាទអរគុណសម្រាប់បងប្រុសណាអរគុណច្រើនហើយចំពោះបងប្អូនដែលមានបាទនិស័យក៏ដូចជាមានទេពកោសលខាងបែបអាកូស្ទិកអញ្ចេះបាទសូមអញ្ជើញចាក់តងមកកម្មវិធីរីត្រីកំសាន្តនោះយើងនឹងផ្ដល់ឱកាសសម្រាប់ពួកគាត់ឡើងបកស្រាយនូវបទចម្រៀងជាលក្ខណៈអាកូស្ទិកដោយដែលបងប្អូនណារ៉ារួមជាមួយដៃគូជាចុងក្រោយបាទមានអីចង់និយាយទៅកាន់បងប្អូនយើងជាចុងក្រោយក៏សូមបាទក៏សូមអរគុណទៅដល់ស្ថានីយ៍ទទួល CTN ដែលតែងតែផ្ដល់គ្នាជួយសម្រាប់ខ្ញុំបាទផងដែរហើយក៏អរគុណសម្រាប់បាទពុកម៉ែបងប្អូនដែលកំពុងតែទស្សនាទីនេះផ្ទាល់ក៏ដូចជាតាមគេថាបាទហើយក៏សូមជាជួយបទចម្រៀងទៅដល់បាទអ្នកម៉ាក់ក៏ដូចជាលោកប៉ាដែលកំពុងតាមដាននៅក្នុងនៅគេហដ្ឋានផងដែរអរគុណហើយចំពោះខ្ញុំបាទទីកទីកាអរគុណដូចគ្នាហើយចាចំពោះខ្ញុំបាទក្នុងនាមជាតារាចម្រៀងដែលល្បីល្បាញខ្លាំងបាទបាទក៏ជៀងមិញបងប្អូនចាត់ដៃអបអសាទរបងប្អូនសូមអរគុណច្រើនណាស់បងប្អូនណាបាទសូមផ្ញើសេចក្តីស្រឡាញ់ជូនដល់ពេញពេញបេះដូងមកបាទអរគុណច្រើនណាស់បងប្អូន